đừng ấy số xe phone nữa nè ngày nay nhầm trong và hàng bị lọc việc chạy ai cloud từ lửa tủ sạp iPhone của series xem mẹ bông bông khác có tôn đó cái là việc chạy về cloud tủ sạp bài phát rồi có cho iCloud cái lệ ID lệ ấy dừng ở đấng đó nè việc cloud bị dừng ở computer bằng phone ai cho một không setting chẳng không mà đá ở một vài bằng phone chạy được không website free tới những chỗ setting máu cho cái lệnh general cho báo và toàn một tiết bằng phone cho cái lệnh địa series number một chơi job hay chơi copy về màuแบบนั้นให้យើងចូលទៅក្នុង Safari Google យើងមកហើយយើងចូលទៅឆែកក្នុង website free គាត់ថាវាមិនជាក់លាក់ 100%ក៏វាអាចដឹង 90% ថាវាអត់អីដែរយើងចូលមកយើងចូលកន្លែង YI Cloud Checker អញ្ចឹងមកហើយចូលមកយើងចូល website ណាក៏បានដែរ website free តែវាមានបរិយាកម្មតិចតួចទេព្រោះយើងគាត់របស់ free បើយើងអត់មានកុំព្យូទ័រឆែកយើងមានប្រើរបៀបហ្នឹងទៅយើងចូលមកដល់យើងឆែក iCloud ហ្នឹងយើងចុចផាស serial number ដែលយើងបង្កើតយើង copy មកមិនយើងចុចហើយយើងចុចឆែកមកវាឆែកហ្នឹងមកស្ទុះវាលោតឲ្យបងប្អូនពាណិជ្ជកម្មតិចតួចវាមិនអីទេយើងឆែកចាំវាបន្តិចទៅពេលដែលវាដើរចប់នេះវាបង្ហាញថាទូរស័ព្ទនឹងជាប់ឬក៏អត់វាប្រាប់ពី serial number model មួយហ្នឹងគឺអត់ជាប់ទេវាលោតអស់អញ្ចឹងមិនន័យថាអត់ជាប់ទេណាបើសិនលោតអត់អាហ្នឹងជាប់ហើយព្រោះវាអត់មាននៅក្នុងកន្លែង setting កន្លែង iCloud ហ្នឹងអត់ឃើញក៏វាជាប់ដែរបញ្ជាក់ណាមានតែប៉ុណ្្នឹងហើយសម្រាប់បងប្អូនណាដែលមុននឹង reset ឬក៏អីទាំងអស់យើងមុនយើងធ្វើអីយើងត្រូវឆែកទៅនឹងសិនទៅជំហានទី1មុនយើងអីរ៉ាស់គេអញ្ចឹងបងប្អូនណាមានតម្រូវការទិញលក់វាយដូរអាចមកដល់ហាងមក